យើយ៉ាងម៉េចហើយលោកស្រីលោកប្រុសថ្ងៃណាបានឈប់ជ្រិញគេហើយហ៎ពីនេះឯងថ្ងៃណាយកលុយទៅសងយើងមិញខ្ញុំសងវណ្ណាខ្ញុំថាស្អែកខ្ញុំយកលុយទៅសងមិញហើយឥឡូវមិញមិនដល់ល្មមអញ្ចឹងមិញកុំអត់លុយពេកណាខ្មាស់គេមិញណាចាំស្អែកខ្ញុំយកលុយទៅសងមិញនេះមិញយើងនេះមិនចេះនិយាយខ្សត់ទេវិញហើយហ៎យើងហ៎មិនຕົកមុខមនុស្សដូចពួកឯងទេស្អែកអីមិនឃើញមកអាទិត្យហើយបានយើងមកទីនេះហើយមិនបាញ់និយាយអីច្រើននេះយើងក៏មិនព្រះដែរបើពួកឯងគ្មានលុយទេយើងយកម៉ូតូពួកឯងទៅហ្មងអូយអត់ទេមីងអត់ទេមីងកុំយកម៉ូតូខ្ញុំបើមីងយកទៅខ្ញុំបានអីជិះណាមីងណាមីងសំបងណាមីងណាកុំតន់យកម៉ូតូខ្ញុំមែនហើយមីងខ្ញុំសំបងណាតាស្អែកនោះខ្ញុំដឹងតែសងមិញហើយមីងណាខ្ញុំសំបងមីងណាមីងណាសំបងណាយើងប្រាប់ហើយហើយថាយើងមិនជាព្រះទេហើយពួកឯងកុំមកជាព្រះយើងយើងមិនខ្វល់ទេពួកអាអ្នកក្រធ្វើមាននេះ10បាត់កន្លះម៉ាត់ទៅជឿអីបានពួកឯងឆាប់យកម៉ូតូនឹងភ្លាមបងប្អូនហើយបងប្អូនជួយទិញម៉ូតូនេះម៉ូតូខ្ញុំល្អណាស់ហើយថ្មីជ្រៅហ្មងហើយម៉ាស៊ីនក៏ល្អទៀតហើយមានកាត់គ្រីមានពន្ធត្រឹមត្រូវហ្មងបងប្អូនស្អាតខ្លាំងហ្មងបងប្អូនតម្លៃពេញ1300លក់តែ800ទេថ្ងៃនេះបាទមែនហើយលក់តែ800ទេហើយនេះម៉ូតូនៅឡើងថ្មី1300ពួកឯងមកលក់800បងមិនខុសឯងខ្លាំងលក់ឲ្យបានថ្លៃជាងខ្ញុំទៅបងណាគួរតែមានផែនការច្បាស់លាស់ជាងមុនបន្តិចបងលក់ម៉ូតូលោកមុនណាប្រហែលជាអត់មានលុយបងខាងធនាគារខ្ញុំឯងហើយឥឡូវនេះមកទិញម៉ូតូថ្មីឲ្យថ្លៃជាងមុនទៀតនេះណាបងអូនម៉ូតូនេះគឺបងបងលក់ទេទោះបីវាឡើងសេរីជាងមុនមែនតែបងបងលក់ទេហើយបងបងគេមិនទាន់ដាច់ឯងបងមានតែ1000ឯងបងយកតែបងលក់នេះហើយគេក៏មិនទាន់ឲ្យកាក់គ្រីបងណាបើអូនឯងចង់រឹបអស់ម៉ូតូនេះគឺបងគ្មានកាក់គ្រីឲ្យឯងទេអូយអត់ទេបងបងអូនមិនមែនមករឹបអស់ម៉ូតូបងណាហើយខាងធនាគារក៏អត់មានច្បាប់អញ្ចឹងដែរប៉ុន្តែខ្ញុំចង់និយាយប្រាប់បងថាបងធ្វើអ្វីមួយគួរតែមានអត្ថភាពហើយគួរតែមានផែនការច្បាស់លាស់នេះណាបំណងចាស់មិនទាន់អស់ផងបងបង្កើតបំណងថ្មីទៀតហើយណែក្រែងស៊ីប្រាក់ខែគេទៅហើយហើយគេឲ្យប្រហែលអាប្រាក់ខែហ្នឹងបានខំក្រុមហ៊ុនមែនគេដេញក្បាលចេញថ្ងៃណាផងក៏មិនដឹងដែរយើងអ្នកខ្ចីហ្នឹងយើងចេះមានទំនួលខុសត្រូវឯងតែមានគេយកទៅបងឯងនិយាយដដែលណាស់ថនអត់ចាឯងប្រឹងអត់ស៊ីស្អីនេះហាមានលុយហ្នឹងមិនគិតហឺហាខ្លះទេសបាយនេះហើយនៅត្រេត្រារាទៀតហាគ្នាមិនចង់ហឺហាយទេហឺហាពេលនៅក្មេងពេលចាស់សក់ស្កើពិបាកវេទនានេះពីអ្នកឯងមិនដែលឮពាក្យចាស់ពូលទេស៊ូហត់នឿយពេលខ្លួននៅក្មេងកុំឲ្យពិបាកពេលចាស់ទៅតន់ខ្លួនមិនតន់ងាប់តន់សម័យខ្លះទៅតិចពិបាកដល់ទៅពេលចាស់ទៅតាំងលោកប្រាប់កូនថាអូយកូននៅការចំនួនអើស្ដាយាមិនបានស្គាល់ជាតិនេះមិនបានស្គាល់ជាតិនោះណែពួកខ្ញុំមកសុខចិត្តគិតផ្លៃពេលហ្នឹងតែណោះពួកខ្ញុំទៅគិតអារឿងវែងឆ្ងាយទាំងថ្ងៃក្រោយទៀតអាយ៉ាទៅណែតោះពួកឯងនេះចង់តន់សម័យក៏វាពិបាកដែរព្រោះអីចំណោះពួកឯងនេះវាមិនទៀងទាត់ដូចពួកយើងទេណាហើយគ្មានណាឲ្យឯងបំលោះដូចពួកយើងទេណាមែនហើយថាអីពួកយើង
ានការងារល្អល្អធ្វើមានប្រាក់ខែទៀងទាត់មិនមែនដូចជាពួកឯងផងលក់នំគ្រក់ត្រកត្រកមានណាស៊ីរាល់ថ្ងៃនំគ្រក់ហ្នឹងហ៎ណែមួយថ្ងៃកាប់មួយថ្ងៃកោអញ្ចឹងក្រាន់តែគេឃើញមុខរបស់ពួកឯងនេះក៏គេមិនណៃឯងបងលក់ដែរណានេះសំណាងឲ្យដែលខាងធនាគារគេឲ្យឯងខ្ចីលុយបើយើងនេះជាម្ចាស់ធនាគារយើងមិនណៃឯងខ្ចីលុយទេណាអ្នកធូធនាគារគេឲ្យប្តីប្រពន្ធយើងខ្ចីគេមានហេតុផលរបស់គេណាមួយពួកយើងក៏មានលទ្ធភាពក្នុងការបងមលោះដែរមុននឹងគេឲ្យខ្ចីគេសិក្សាពីពួកយើងបានច្បាស់លាស់ហ៎ណែសិក្សាស្អីហ៎ពួកឯងទាំងពីរនេះគួរតែលក់អាកង់បីនេះទៅហើយតែធ្វើកាត់ឲ្យពួកយើងទៅមើលទៅគ្មានកំណើតផងបានប្រមាណណាយើងថាពួកឯងតម្រូស៊ីអញ្ចឹងណារូស៊ីមិនទាន់គេអ្នកមានជំនាន់ក្រោយទេទៅលក់វាចោលទៅហើយតែធ្វើការទៅអើយណាហើយទៅពួកឯងទៅណាក៏ទៅទៅពីអ្នកប្តីប្រពន្ធយើងនេះសុកចិត្តមានការងារលក់ដូររកស៊ីតិចតួចក៏មិនទៅធ្វើការឲ្យគេដែរថៅអើយនិយាយរួមទៅពួកខ្ញុំមិនមែនចង់ធ្វើការឲ្យគេមួយជីវិតទេប៉ុន្តែគ្រាន់តែចង់ឲ្យមានលំនឹងជីវិតឲ្យវានឹងយល់ទេនេះពួកឯងចង់ថាពួកយើងហ៎ទៅបានណាមិនបាច់និយាយជាមួយមនុស្សគំនិតចាស់គំរើលចឹងឯងគ្មានតន់សម័យស្អីសោះមិនដឹងថាជាតិនឹងបានស្គាល់ម៉ូតូថ្មីទូរស័ព្ទល្អប្រើដែរអត់តោះតោះខ្វល់ច្រើននិយាយជាមួយខាត់ទៅពេលណែណែថ្ងៃនេះគ្នាតឹមទិញម៉ូតូឡើងថ្មីចាស់មកអើហើយក៏ថាឯងទៅពីរអ្នកនេះមកជប់លៀងឲ្យសុបាយម្ដងណែហើយយុគនឹងផឹកបើមិនសបងគឺអត់ទៅផ្ទះទេអត់ទៅផ្ទះទៅមកឥឡូវតោះដាក់មួយសិនមួយនេះជាតិបាក់គេងាយណាចង់ឈៀងខ្ញុំអាចឈៀងបោះទេអេឡែអាយឈៀងវិញទៅនេះវាអត់ចង់ឈៀងខ្ញុំអាចមកចាស់ផ្ទះប៉ុណ្ណាណីចាស់ផ្ទះចាស់ម៉ូតូតាកម្មវិធីឈៀងបោះទៅឈៀងទៅប្រៃជាជាងគោកមកបាច់ភ្លេងអីជាងគោកជាងគោកទៅមិនដឹងទឹកឯងជាងគោកមកអញ្ចឹងអូយមកហើយប្តីអើយមកហើយមកអស់គោកអស់នៅខ្លួនហើយមកនៅទាំងគាត់មានហូបបាយនេះអូនៅតើអូនបងគិតថាទុកហូបខ្លួនឯងហ្នឹងណាប៉ុន្តែបើអូនឯងឃ្លានចាំបងឲ្យប្រពន្ធមកខ្ចប់ឲ្យចាំចាំតិចណាណែអូនអកិនតើឯងបងចាយ៉ាត់ប្រយ៉ាយអូនអញប្រាប់ឯងទៅអញឆ្ងល់ដងទេអញឆ្ងល់ថាធនាគារចេះហ៊ានឲ្យវាខ្ចីដែរអញឆ្ងល់ហ៎ហើយរកស៊ីចំណូលតាមផ្លូវចាក់ទនុងគ្រូហ្នឹងអីទេហើយលោកទនុងគ្រូតើមានលុយណាបងធនាគារកោតណាបងធនាគារចេះឲ្យវាដែរអើមែនដល់ប្តីការងារក៏អត់ធ្វើប្រាក់ខែក៏គ្មានលក់នំគ្រក់ត្រកត្រកអូយមិនដឹងមានលុយបងគេតាន់ខែអត់ទេមែនទេប្តីមែនហើយបាទយ៉ាវាមានលុយវាមិនទៅទិញម៉ូតូជិះទេណាស់ណាឯងដឹងអាកង់3វាហ្នឹងសល់តែពីឆ្នាំអ៊ីសរ៉ាក់ម៉ែឯងទេអូតើឯងសួរថាចេះក្នុងភូមិនឹងមានណាគេជិះវាអើ
គេថាគេលក់នំគ្រក់នឹងមានបានទេនោះណាអូយបើវាខ្មែរគេធ្វើគ្រប់គ្នាមែនទេមកវាមិនខ្មែរមែនហើយភ្លើងមួយទៀតដៃដឹងភ្លើងអីហ៎ភ្លើងគេភ្លើងគេមានតែគោអត់ស៊ីហ៎សុខចិត្តយកទៅលក់សាច់គោសាច់ជ្រូកឯងសាច់ជ្រូកថ្មីថ្មីនេះថៃក៏ល្អដែរមីនាងមីនាងតែសាច់គោ1គីឡូអីគីឡូមែនមីងគីឡូ45000យោឯងដឹងតែញ៉ៃតែថតរូបសិនបើហោះឲ្យមីងឯងល្បីមួយសិនចាំទិញណាចឹងហ៎ញុំទិញមកអីធ្វើមកកៅមើលចឹងលើកដៃពីអីមកចឹងហ៎ចាអឺនឹងតែល្បីឯងមីងដាក់1គីឡូមកមីងអាចាឲ្យសាច់គោមកខាំចាមួយចាស្អីគេស៊ីម្ដងមកខាំហើយមានកម្លាំងធ្វើការងារដែរអីងើបតាំងម៉ោង3ម៉ោង4ភ្លឺធ្វើការងាររស់ស៊ីហើយស៊ីសាច់គោម្ដងមកខាំថាគ្នាទៅវាធ្វើការក្នុងម៉ាស៊ីនជែកស៊ីម្ដងសិន1គីឡូហើយរីក៏រីយ៉ាងណាមិនងាយសាច់គោខ្ញុំមកខាំចាណែហើយវាមិនឯងហ្នឹងហ៎តាំងពីខ្ចីលុយធនាគារមកអូនិយាយថាធ្វើរកកែងកាងហ្នឹងណាអូយណែមកកែងកាងយ៉ាងហ្នឹងបបួលគ្រួសារឯងមកពូតនេះមកស៊ីម៉ូតូមកខ្វែងអាណាថាទេតែគ្រួសារខ្ញុំមិនបានស៊ីម៉ូតូជាមួយទេវិញអាចតែប្រាប់ទៅឃើញស៊ីម្ដងតិចតិចប្រែលោកបាក់កលាំងអាណិតឃើញតែប្តីឯងហ្នឹងយ៉ាងណាក៏ពួកម៉ាប្តីយើងមិនខំនិយាយហ៎អឺណែអរគុណឯងបំណងល្អប៉ុន្តែអាបំណងល្អហ្នឹងនេះខ្ញុំមិនណែវាដឹងលើឯងទៀតហ៎អូនេះហើយនេះខ្ញុំតែងបន្លែធម្មជាតិតែងសាច់ខ្លះឆាបន្លែខ្លះណែអាអ្នកសៀតសាច់នេះប្រយ័ត្នងក់ចោលកូនទៅអូយចេះហ្នឹងអ្នកគ្រូប៉ែតបាច់ប្រាប់ឯងយើងដឹងហើយមុននឹងបណ្ដាយើងនឹងមើលផងថាខ្លួនឯងនៅត្រង់ចំណុចណាគេនៅត្រង់ចំណុចណាអឺណែមានដែរឬអត់អាគេថាអាដំរីជក់គំទៅជក់តាមដំរីបើចាក់បាច់គូបងបាត់ទៅវិញហេឯងថាយើងមានអើវាថាឯងហ្នឹងហើយណែណែបាក់ថ្មីលើបាក់ថ្មីលើចង់មើលងាយជីវភាពមែនមុននឹងថាគេមើលផងថាខ្លួនឯងនៅត្រង់ចំណុចណាគ្រាន់តែអ្នករស់ស៊ីតាមចាំផ្លូវទៅឯងណែមនុស្សពីរផងផ្សេងហើយបងវាហ្នឹងហើយវាអាឡូវនៅចំណុចណាឥឡូវអត់ដឹងពីខ្លួនឯងនឹងចំណាច់ណានៅប្រកបតែច្បាស់ផងវិញខ្ញុំនិយាយច្បាស់ខ្ញុំនិយាយច្បាស់ទៅឡងអត់ដឹងទេខ្ញុំនិយាយច្បាស់មនុស្សនេះអត់ខាត់អើយហេមីនេមីនេមីនេមិនតោះឲ្យលុយទៅទេឲ្យលុយសិនមកហេគួរតែឈឺលុយនេះវាយឲ្យគ្រប់ប៉ុណ្ណឹងលុយនេះខ្ញុំអត់លុយអត់ឃើញទេឲ្យថប់ដាំងមកឲ្យសាច់គោខ្ញុំមកណែមិនអស់សាច់គោឲ្យលុយមកអាមីនេមីនេឲ្យលុយថែសិនថ្លៃសាច់គោនេះលេចអរប្រមាណអរ4500អឺអរគុណអប់ហេហើយមនុស្សសម័យនេះក៏យ៉ាប់ហើយយ៉ាប់ហើយណាកាច់កង់តែគ្នានេះអើសាច់គោសាច់ជ្រូកបងកង់បៃបងណាធននេះល្ងាយហើយណាហើយបងទៅផ្ទះទៅហើយស្មាននឹងហើយពេលណាគេជិះអាកង់បីឯងហ្នឹងណាណែអ្នកសុកនេះគេទិញម៉ូតូជិះអស់ហើយគេមិនជិះអាកង់បីកាចាយនេះទេអើយចេះសួរអញ្ចឹងដែរឯងដៃចាំពីណាចាំប្រពន្ធហ្នឹងឯងដែរចាំស្រីប្រពន្ធមកឯងខ្ញុំឃើញហើយក្នុងផ្សារអាក្នុងជួបប្រពន្ធនេះក្រៅជួបប្តីទៀតឆ្ងល់ដែរតែងស្អីក៏យូរមែនមកតែងស្អីគោមកខំសោះហើយនេះពីអ្នកឯងមានអីសំខាន់ទៅនិយាយមែនណា
បើមានប្រលត់ម៉ូតូសិនទៅបើឆេះចោលអញ្ចឹងណាវាខ្ជាក់ខ្ជិលសាំងណាណែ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 ម៉ូតូនេះម៉ូតូនេះវាគ្មានបញ្ហាទេហើយវាក៏គ្មានប្រមាណមានមេដែរពេលដែលគ្នាឈប់យកជាមួយឯងនេះគោវាមិនបានយូរដែរតែគ្នាឃើញឯងវាចេះតែអាណិតហើយមិនបានមកអាណិតគ្នាវិញតែត្បិតតែពួកយើងនៅផ្ទះជិតគ្នាមែនតែរស់ស៊ីមុខរបរផ្សេងគ្នាហ្នឹងឡងហើយមកពីគ្នានេះបារម្ភពីសុខទុក្ខមកប្រាក់ដែរហើយគេថាឯងគួរតែលក់លំអនេះចេញទៅហើយទៅស៊ីឈ្នួលគេទៅក្រាន់បានលុយនោះយកទៅបង់ធនាគារណាគ្នាអរគុណច្រើនហើយដែរគាត់គូគ្នាតែគ្នាជឿជាក់លើការងារដែលគ្នាកំពុងធ្វើនេះណាមួយគ្នាគាត់ថាមិនយូរប៉ុន្មានទេគង់តែមានគេស្គាល់ប្រកាសជាមានម៉ូយច្រើនមកជិះគ្នាឯងឆ្កល់ឯងដែរតែបើខំនិយាយគេមិនស្ដាប់ផងខំនិយាយម៉េចណាហើយគ្នានិយាយបើសំឡាញ់មិនយកចិត្តទុកដាក់ទៅហើយចាប់ទុកថាគ្នានិយាយនេះដូចជាជះទឹកដាក់លើក្បាលទីចោះណាមកទៅនិយាយច្រើននោះគ្នាអរគុណច្រើនណាស់ធូដែលបានបារម្ភគ្នាតែគ្នាគាត់ថាណាឯងបារម្ភខ្លួនឯងសិនទៅព្រោះថាពួកយើងជាពាក់លុយគ្នាគ្នាដូចគ្នាទេណែគ្មានបញ្ហាទេណាឈ្មោះអធូគឺអធូទៅហើយគ្រប់យ៉ាងវាគ្មានបញ្ហាទេបំណុលប៉ុណ្ណឹងទោះបីជាគ្មានការងារធ្វើក៏គ្នានេះមានលុយសងធនាគារដែរវើយតើចេះច្រើនគិតទៅលុយធ្វើឲ្យមនុស្សប្រែប្រួលមែនមិនទាន់បានដឹងអីផងចេញចរិតអឺមកហើយអាធូអាធូបើតាម៉ាក់ម៉ាក់ហ្នឹងអនាគតនឹងទៅយ៉ាងណាទេអូនណាអូនបញ្ញាធ្វើការណាលឿនទៅហើយវ៉េអូយក៏យូរម៉េះនេះប្រទៅប្រពន្ធធ្វើខ្លួនឲ្យស្អាតបានតិចមិនបានណាអូធ្វើការលក់ម៉ូតូសោះធ្វើខ្លួនស្អីលឿនមកលក់ម៉ូតូក៏ត្រូវការស្អាតដែរអូនណាញ៉ាំបបោះញ៉ាំអីទៅធ្វើការនេះតែគេញ៉ាំបបោះស្អីម៉ោងប្រហែលណាអត់ទៅធ្វើការធ្វើអីទេតិចទៅធ្វើការយឺតអូនណាពាក់មួកមកបាញ់បបោះស្អីទេទៅធ្វើការហ្មងទៅណែណាទៅមកអូននេះបានធ្វើការអត់ទេលោកអើយទេអាឡូមានសួរបងស្មាននឹងនៅណានៅណីអត់ឃើញមកធ្វើការអញ្ចឹងអូបងនេះខ្ញុំកំពុងត្រៀមចាំធ្វើការតែបងម៉ោងម៉ានេះអត់ឃើញមកធ្វើការបាច់ចូលមិនមកបាច់មកនេះអេបងយ៉ាចឹងខ្ញុំរៀបចំទៅហើយនេះស្អីគេពីណាគេធានក្រុមហ៊ុននឹងហីអឡូបងបាច់បងហើយពីនេះឯងមកថាមកកើតទេបាច់មកធ្វើការទេណាបាច់មកធ្វើការមិនបាច់បងពួកខ្ញុំរៀបទៅអីតាពួកឯងមកលេងតែ Facebook ហើយ TikTok ចឹងបាច់មកទេខាតការងារណាណែបងបងឯងជាបុគ្គលិកថ្មីឯងគួរយល់មកពួកខ្ញុំបុគ្គលិកចាស់ផងណែបងបងប្រធានសាខាមុនណាមិនដែរចាប់ហប់ពួកខ្ញុំប្រៃប្រពន្ធទេណាហើយចាប់បងឯងនេះតើមកធ្វើការម្ដងខែសោះហើយមកចាប់ហប់ពួកខ្ញុំចឹងហើយអូយខ្ញុំមិនដឹងតើប្រធានសាខាមុនធ្វើការជាមួយពួកឯងមិនទេប៉ុន្តែបើពួកឯងមកធ្វើការបំផ្លាញអញ្ចឹងបាច់មកទៀតទេណែបងបាយប្រាក់ខែប្រហែលខំអីក៏ខំណែណែខំពេកយកប្រយ័ត្នហត់ដល់ស្លាប់ទៅយ៉ាងច្រើនពេលបងឯងស្លាប់ទៅអាម្ចាស់ក្រុមហ៊ុននឹងវាចូលបន់តែប៉ុណ្្នឹងឯងវារើបុគ្គលិកថ្មីឯងធ្វើការស៊ីប្រាក់ខែដូចគ្នាសោះអីក៏មិនម៉េះសម្ដីហូហាត់ពេកទេណាខ្ញុំគ្មានសមត្ថភាពឬបងអាចធ្វើបុគ្គលិកទេបានហើយឥឡូវនេះបងអាចទឹកធ្វើម៉េចដាក់ខ្ញុំគ្មានគិតម៉េចទេបាច់ទៅធ្វើការទេស្អីគេបងចង់បញ្ឈប់ពួកខ្ញុំមិនចង់បញ្ឈប់ទេគឺឲ្យឈប់ទៅហ្មងបាច់មកទេ
ហើយមិនតវ៉ាច្រើនទេខ្ញុំមានសិទ្ធិបញ្ឈប់ខ្ញុំជាប្រធាននៅទីនេះខ្ញុំមានសិទ្ធិរាយការណ៍ទៅម៉េក៏បានដែរខ្ញុំជួយក៏បានដែរតែបងឯងត្រូវបើកប្រាក់ខែចុងខែខ្ញុំនិយាយទៀតពួកខ្ញុំទៅបើកប្រាក់ខែត្រូវបើកប្រាក់ខែពួកខ្ញុំសិនចង់បើកប្រាក់ខែក៏បានទៅបណ្ដាទុកម៉ូតូផងព្រោះប្រាក់ខែបងឯងត្រូវកាត់សងបងរំលោះម៉ូតូបងឯងហីបានបងឯងដូចជាក្រំបានហើយណាគង់ក៏ជួបគ្នាដែរកោះណាប្រៃកាត់ព្រឹកហ្មងណាអូអេកាអេកាបានការងារធ្វើវិញទៅមិនដឹងទេនេះមិនជាប់មានការងារធ្វើទៀតបងឯងកូននេះបានការងារធ្វើឡើងមែនណាអរុញថាទៅកំពុងឯខំនោះអាបើមានលុយវិជ្ជាតែផឹកឥឡូវគ្មានលុយនៅឯងវល់ផឹកទៀតអេបងអេបងបងឈប់អើយហើយមិនបានបើកបងម៉ូតូទាំងសង្វឹងអញ្ចឹងបងបុកគេបុកឯងងាប់អស់ហើយហើយអត់ពាក់មួកពាក់អីទៀតនេះណាបើដួលទៅដៃក្បាលមិនមែនក្បាលឯងគឺក្បាលយើងឯងវៃហើយបងសង្វឹងឯងបងឯងនេះហើយបើកបងអញ្ចឹងបងបងឯងសបងឯងបាច់ចាំបើកបោឯងបាច់មានគ្រោះថ្នាក់ណាមួយអត់មានមួកមានអីទៀតនេះណែអាយសើពើពន់ខ្ញុំអាយពើខ្ញុំទៅខ្ញុំម្ដងអាយម៉ាអូតមានបានការទេចេះអូបងសុខចិត្តស្អីទៀតហើយខ្ញុំចង់និយាយរឿងមួយបងបងទៅស្រលជួបហើយលុយបងធនាគារបងដូចជាឡេតទេបងពេលណាដែលបងយកតែបងដែរបងនេះខ្វះពេលទៀមកទៀស្មាននេះកដាយំហ្នឹងអត់អីទេបាញ់ទៅចុះទៅតាមសម្រួលបងថ្ងៃនេះរត់ទៅហូបអីណាជុំជុំពីណាគេកាត់អីចូលទៅមើលមកតូននេះបាយលោកកុយមកឯងពាក់មួកពាក់អីផងបងបាក់បងអញ្ចឹងហ៎ហើយហើយសង្វឹងទៀតបាទអូយមកទៀតហើយអូយមកជួយគ្នាបងឃើញហើយពួកគាត់ស្រវឹងហ្នឹងហើយអត់មានមុខមានអីទេនេះជួយជូនគាត់ទៅផ្ទះផងផ្ទះនៅជិតគ្នាបានហ្នឹងហើយចាំខ្ញុំជូនគាត់ទៅហើយសុំទោសលោកគ្រូជំនួសពីអ្នកគាត់ផងបាទអត់អីទេអូទៅជួយគាត់ទៅផ្ទះចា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 ំផឹកអីដល់ណាហ្នឹងអត់គាត់ណាលោកគ្រូបាទបាទបាទអូយឆ្ងល់អាផឹកស្រវឹងយើងខំផឹកដែរហើយអត់ពាក់មួកអត់ពាក់អីអើយចេះតែបដ ாய் ដល់ហើយស្វាផឹកហ្នឹងវាឆ្ងាញ់ផងណាតោះសុបួលបងសុបួលស្រវឹងបើកបោឲ្យអត់មានមួកអត់មានអីទៀតបងអើយថ្ងៃហ្នឹងស្ងាត់ភ្ញៀវដល់ហើយណាហ្នឹងហើយស្ងាត់ហើយហុំលើដល់ហើយលក់ក៏លក់មិនដាច់ទៀតមែនណាថ្ងៃនេះលក់អត់ដាច់សោះហើយខ្ញុំរត់លម្អនេះក៏មិនសូវបានទៀតអើយបងហើយយើងរស់ស៊ីវាអញ្ចឹងហើយហើយថ្ងៃហ្នឹងយើងតំតាអេមួយថ្ងៃតើបងនេះក៏ឈប់ឈប់យ៉ាងណាបងប្អូនហើយបងប្អូនគឺទិញម៉ូតូនេះម៉ូតូខ្ញុំល្អណាស់ហើយថ្មីជ្រៅហ្មងហើយម៉ាស៊ីនក៏ល្អទៀតហើយមានកាត់គ្រីមានពន្ធត្រឹមត្រូវហ្មងបងប្អូនស្អាតខ្លាំងហ្មងបងប្អូនតម្លៃពេញ1300លក់តែ800ទេថ្ងៃនេះបាទមែនហើយលក់តែ800ទេ
ហើយញ៉ាំម៉ូតូនៅឡើងថ្មី1300ពួកឯងមកលក់800បាត់មិនខ្លួនឯងខ្លាំងលក់ឲ្យបានថ្លៃជាងខ្ញុំទៅអើបងប្អូនមិញនេះគាត់ច្រឡំតម្លៃទេ1100បើសិនជាបងប្អូនស្រឡាញ់ណាអាចចោះថ្លៃបានតិចតួចទៀតអូមែនទេមែនទេបងប្អូនកាប៉ិតប្រពន្ធខ្ញុំគាត់និយាយច្រឡំទេកាប៉ិតម៉ូតូនេះគឺតម្លៃ1100ហើយអាចចោះថ្លៃបានទៀតហើយនឹងស្អាតខ្លាំងហ្មងណាលក់ម៉ានមិញអូបាទបងតម្លៃ1100ហើយឡើងស្អាតខ្លាំងណាស់បងអញទិញទៅអត់ខុសទេមកតនាមអែមហ្មងមែនទេបងម៉ូតូនេះនៅថ្មីព្រោះអីវាជាទៅធ្វើការតែមកផឹកផ្លែណាបាទមែនហើយបើអញយកទៅដល់ល្អហើយម៉ូតូនេះនៅថ្មីហ្មងតនាមអាថ្មីហ្មងបងអូយអង្គុយទៅមកស្រួលគូតអត់ក្រិនគូតបាយអង្គុយថ្ងៃទល់ល្ងាចក៏អត់ក្រិនដែរស្អាតបងយកទៅបងបាទបងចុះបន្តិចទេហីបាទបាទបងចាំខ្ញុំជួយបងឲ្យ100ហើយតម្លៃវានៅសល់តែ1000គឺស្អាតភ្លឹងហ្មងហើយបងឯងយកទៅគឺមិនខុសទេទេបងគឺវាស្អាតភ្លឹងហើយអែមកប់ស្រីរីរីទៀតបងណាមិនខុសទេយកទៅមើលឯងទៀតបងយកទៅយកតាតែយកទៅឲ្យនឹងផ្ទះផងចាំយកលុយនៅផ្ទះចាំបងចាបាទណែណែថ្ងៃនេះហ៎ឯងលក់បានថ្លៃជាងគ្នាវិញគ្នាធ្លាប់លក់ម៉ូតូនៅក្នុងហាងថ្មីថ្មីហ្នឹងតែគ្នាអត់ចេះលក់ទេណាអើយណែអធន់ឯងនេះអត់ចោលសោះអាចរឹកអត់ចេះធ្វើចេះហ្នឹងហើយនេះនាំគ្នាលក់ម៉ូតូហ្នឹងយកលុយទៅធ្វើអីកុំប្រាប់ថាយកទៅបង់ធនាគារហេបង់ធនាគារមិនចង់ដូរសេរីណាណាជីម៉ូតូដដែលមិនតែឯងទៅនិយាយច្រើនមែនទេយីសុខបាក់ទីអីម៉េចហើយលោកបងទុកចេះឲ្យផឹងគឺផឹងម៉េចហ่ะគេឲ្យប្រមាណអូយតោបានប្រមាណអីតោអស់គុណប្រមាណវាមិនអស់គុណផងប៉ុន្តែឃើញលក់ថោកពេកក៏ចូលទៅជួយនិយាយទៅហ្នឹងហើយផឹងអាណិតគេទៅអាគេនោះមិនតាំងអាណិតខ្លួនឯងផងហ្នឹងហើយធ្វើតែល្អយកតែបន់ទៅថ្ងៃនេះមើលទៅស្ងាត់លក់មិនដាច់ចឹងបដែរើអវ៉ាន់ទៅផ្ទះហ្មងទៅហ្នឹងហើយតាស្លៃបងនេះបងទាំងពីរអញ្ចឹងទៅលក់ទៀតទេបងអីចាបាទហ្នឹងហើយពួកខ្ញុំកំពុងតែយកអវ៉ាន់ទៅលក់នៅផ្សារហ្នឹងណានិញគិតមកទីលុយខ្ញុំទាំងប្រាក់ហ្មងហើយណែមិនតាន់ដល់ថ្ងៃទេណាទោះបីជាការងារពួកខ្ញុំក៏ពេកកំប៉ុកបន្តិចមែនប៉ុន្តែពួកខ្ញុំតែបងលុយយឺទេណែហើយបងឯងក៏និយាយរ៉ែរ៉ាប់ពីច្រើនណាឃើញលោថាប្អូនគាត់មកមានភារកិច្ចអីគេដឹងនេះបងស្រីបានយកចិត្តប្អូននេះហ្នឹងហើយបងប្អូនមកនេះគ្រាន់ចង់ប្រាប់បងថាបងទាំងពីរអាចខ្ចីខាងបងប្អូនបន្ថែមទៀតបានណាបងដោយសារអីបងជាអតិជនដ៏ល្អអញ្ចឹងខាងធនាគារបងប្អូនតម្រូវឲ្យបងខ្ចីបន្ថែមទៀតបានណាបងអូអញ្ចឹងទេពួកបងកំពុងតែគិតដែរហ្នឹងប៉ុន្តែឥឡូវដូចជាមិនទាន់ត្រូវការទេចាំមើលពេលក្រោយពេលដែលពួកបងត្រូវការបងតាក់ទងទៅអញ្ចឹងពេលណាដែលបងត្រូវការកុំភ្លេចប្រាប់បងប្អូនផងណាចាអូយបើមិនតាក់ទងបងប្អូនឯងតើតាក់ទងណាគេមានតែបងប្អូនឯងហ្នឹងឯងណាឥឡូវបងដល់ម៉ោងទៅលក់អីទៅសិនណាណាបាទបងបាទអញ្ជើញបងអញ្ជើញតិចទៀតបងអូនទៅខាងផ្ទះខាងនោះទៀតហើយបាទបាទសិនណាបាទបងបាទ
ជម្រាបសួរបងនេះបងតាំងពីអត់អញ្ជើញទៅណាថ្ងៃហ្នឹងបើតើក្រៅដែរឃើញអីហើយមករកស្អីអត់មានទេមានបាយកកឯងទៅដួសវាម្ចាស់អត់ទេបងគឺខ្ញុំមកនេះហ่าគឺមកចង់ប្រាប់បងថាបងតាំងពីយឺតពេលទៅបងលុយនៅធនាគារហីហើយបងគិតបងថ្ងៃណាដែរបងបើសិនជាយឺតមួយថ្ងៃទៀតគឺវា3ថ្ងៃហីបើមិនអញ្ចឹងខ្ញុំប្ណីតាមហ្នឹងណាបងណាណែយើងត្រូវយឺតតែប៉ុណ្ណឹងសោះហ្នឹងហើយមកទៀតលុយទាំងព្រឹកនេះហ៎លោកធនាគារមានអាណិតបេះដូងនេះស្ពែអត់ហ្នឹងណាមកទៀតគេទាំងព្រឹកនេះដឹងតែគេខ្លាចប៉ុណ្ណាអត់ទៀតមួយម៉ាត់ទាំងព្រឹកមកនេះបងខ្ញុំធ្វើនេះហ่าគឺធ្វើតាមទូនីតិរបស់ខ្ញុំឯងហើយខ្ញុំក៏មានសំណុំឯកសារខ្លោឲ្យបងមើលដែរបាច់មើលបាច់មើលទៅអាយទៅលក់ម៉ូតូហើយឯងចាំបាញ់ទៅបងទៅចាញ់អឯកសារនោះទៅណាយំអត់អីទេបងខ្ញុំភ្លេចយកមកបាត់ហេយកជិះមកអូនអត់អីទេបងហ្នឹងហើយបងក៏ភ្លេចទៅបងតាមសាខាផងណាបងណាខ្ញុំលាទៅសិនហើយមកហូបបាយនេះត្រូវត្រូវងារនេះខ្ញុំប្រញាប់បន្តិចទៅបងណាមកហូបបាយបងអត់ទេណាអីក៏តែកាត់លាក់កោកែកលេងសោះវាភ័យចង់ដល់នោះឲ្យដាក់តិចទៅសោះហើយណាគ្នាបលឹងវាខ្សោយតែឯងទោះមិនត្រូវយកលុយទៅបងគេណាអារឿងទៅបងហ្នឹងគង់ទៅបងតែវាអត់មានម៉ូតូជិះអើយគិតថារត់ធ្វើការគាត់មានម៉ូតូជិះគេហើយហើយចង់ទិញម៉ូតូថ្មីបានលុយស្អីថែមអាថ្មីវាថ្លៃជាងអាចាស់ផងណែខ្ញុំមានវិធីណាមិនប៉ះទេកន្លែងលុយអស់តែយើងហ៊ានណាកន្លែងណាបាយបាត់ទេស៊ីបាយទៅហ៎បាយទៅហេបងហើយកិច្ចមុខខ្ញុំទៀតនេះមានស្អីត្រូវកិច្ចមកផ្ទះមានការហ្នឹងបើកិច្ចគេដែរមកផ្ទះណាបងអូនហើយមានការអីមែនបានតាមបងទៅវាផ្លូវរហូតដល់ផ្ទះនេះហ៎បងប្រុសបងស្រីនេះបងគួរតែយល់ពីចិត្តបងអូនផងសូមបងមេត្តាទៅបងប្រាក់តាមការកំណត់របស់ធនាគារផងបងលោកមុនណាបងថាលក់ម៉ូតូហើយយកលុយទៅបងតែនេះអត់ឃើញបងយកទៅបងសោះអើយមកវាបងនេះរវល់ជាប់រមម៉ូតូថ្មីហ្នឹងតើស្អីដែរបងបងឲ្យទៅអើយភ័យនោះភ័យគេមិនទៅបោកអាធនីគេប៉ុណ្ណឹងទេខ្ញុំសុំនិយាយត្រង់ហ្មងណាបងណាបងណាគួរតែមានផែនការច្បាស់លាស់ជាងមុនបន្តិចបងលក់ម៉ូតូលោកមុនណាប្រហែលជាអត់មានលុយបងខាងធនាគារខ្ញុំឯងហើយឥឡូវនេះមកទិញម៉ូតូថ្មីឲ្យថ្លៃជាងមុនទៀតនេះណាបងអូនម៉ូតូនេះគឺបងបងលួសទេទោះបីវាឡើងសេរីជាងមុនមែនតែបងបងលួសទេហើយបងបងគេមិនទាន់ដាច់ទេបងមានតែ1000ទេបងយកទៅបងលួសនេះហើយគេក៏មិនទាន់ឲ្យកាក់គ្រីបងដែរបើអូនឯងចង់រឹបអស់ម៉ូតូនេះគឺបងគ្មានកាក់គ្រីឲ្យឯងទេអើយអត់ទេបងប្អូនមិនមែនមករឹបអស់ម៉ូតូបងណាហើយខាងធនាគារក៏អត់មានច្បាប់អញ្ចឹងដែរប៉ុន្តែខ្ញុំចង់និយាយប្រាប់បងថាបងធ្វើអ្វីមួយគួរតែមានអត្ថភាពហើយគួរតែមានផែនការច្បាស់លាស់នេះណាបំណោះចាស់មិនតន់អស់ផងបងបង្កើតបំណោះថ្មីទៀតហើយណែក្រៃស៊ីប្រាក់ខែគេទៅហើយគេឲ្យប្រមាណអាប្រាក់ខែហ្នឹងបានខំក្រុមហ៊ុនម៉េចគេដេញក្បាលចេញថ្ងៃណាផងក៏មិនដឹងដែរយើងអ្នកខ្ចីហ្នឹងយើងចេះមានទំនួលខុសត្រូវឯងតែមានគេយកទៅបងឯងនិយាយដដែលបងនេះបងអាណិតដល់មន្ត្រីអន្តរជាតិដូចជាប្អូនផងបងខ្ញុំមកអត់ចង់ចំណាយពេលចាក់សាំងម៉ូតូមកតែបងរកខែអញ្ចឹងឯងបងហើយអតិថិជនរបស់ខ្ញុំក៏មានច្រើនផ្សេងទៀតដែរត
តែបងគួរតែទៅបងឲ្យតាមការកំណត់ផងណាបងអើតើតើតើបានហើយបានបានហើយមិនបងស្រ័យទៀតទេតើទៅយើងដឹងហើយតែយើងមានលុយហើយយើងយកទៅសងផ្ដែទៅទៅចេញទៅទៅចេញទៅតិចថាកបិតប្រកែកហោះចេញមកតិចរត់មិនទាន់នេះបងបើបងបងផ្ដាច់ចាបងក៏ត្រូវគោរពតាមកូកានេះដែរអីកូកាស្អីចេញតើលឿនតិចថាកបិតប្រកែកហោះមកតិចរត់មិនទាន់ទៅទៅចេញទៅនៅឈរទៅទៀតបងនេះបងកុំធ្វើកាយវិការបែបហ្នឹងបងបងឯងគួរតែយកអាណិតដល់មន្ត្រីអន្តរជាតិដូចជាប្អូនផងនេះបងធ្វើអញ្ចឹងណាខ្ញុំទៅដោះស្រ័យមួយមេខ្ញុំមិនទៅអាហ្នឹងរឿងយើងខ្ញុំមិនដឹងទេទៅចង់ដោះស្រ័យមិនដោះស្រ័យទៅលឿនទៅអញសឹកមកសឹកមកការងារវាសោះនេះជាការងាររបស់ពួកឯងទេមកខ្វល់អីជាមួយអញហ្នឹងសាប់ចេញវិញទៅទៅទៅចេញទៅតែគាត់ប្រកែកដេញគប់ទៀតឡើយមានតែនេខ្លាំងអីវាដេញឯងតាំងពីខ្នល់ឡោះទៀតគ្មានធ្វើការទេដល់ដេញម៉ូតូតាមគេហ្នឹងតែមីអាគឺខ្ញុំមកនេះគឺចង់ខ្ចីលុយមីងបន្តិចណាហើយមីងធ្វើដូចជាមិនដាច់ស្គាល់ខ្ញុំអញ្ចឹងមីងមីងធ្វើកំភៃមើលណាមីងណាកំភៃណាមែនទេមីងមីងទៅភ័យអីមកស្រុកមកភូមិពីណាក៏មិនស្គាល់ប្តីប្រពន្ធពីអ្នកខ្ញុំហ៎ពួកខ្ញុំតាហ៊ានស៊ីគឺហ៊ានសងឯងហើយមកខ្ចីលុយមីងទាំងយប់ហ្នឹងមីងគួរយល់ហើយតែខ្ចីពេលថ្ងៃទៅខ្លាចញាតិចិត្តខាងគេឃើញហើយណាមួយទៀតមិនចង់ទៅជួបមីងនៅផ្ទះមីងឯងបានសុំជួបមីងនៅផ្ទះបឿនហ្មងទៅផ្ទះមីងមិនដឹងស្អីឯងចេញចូលចេញចូលស្រាប់អ្នកខ្ចីលុយមកទៅឃើញងាប់ឯងប្តីប្រពន្ធខ្ញុំល្បីផងយើងហ៎ស្គាល់ឯងហើយអ្នកណាអ្នកណាក៏ស្គាល់ឯងដែរថាពួកឯងនេះចំពាក់បំណុលធនាគារហើយពួកឯងក៏ប្រាប់មីងថាមកនេះចង់ខ្ចីលុយមីងយកទៅសងធនាគារអីសោះមកហើយមីងខ្ញុំនេះខ្ចីលុយមីងយកទៅណាគឺវាមិនសំខាន់ទេសំខាន់ណាមីងចង់បានការប្រាក់អត់ហើយខ្ញុំយកលុយមីងនេះគឺដើម្បីទៅយកប្លង់ពីធនាគារមកវិញទៅណាមីងបានប៉ុន្តែស្មានតែច្រើន 3% សងតែចាំខ្ញុំឲ្យអាបឿនឆាប់ទៅយកលុយហើយកណាស់កិច្ចសន្យាមកបាត់ចាអរគុណបងបងឯងដែលព្រមបងផ្ដាច់នៅធនាគាររបស់ខ្ញុំហើយចុះពួកខ្ញុំមានដែលពិបាកពីអង្ការណាស់តែមន្ត្រីអន្តរជាតិតើភ័យនោះភ័យខ្លាចតែឯងបោកបងនេះខ្ញុំធ្វើតាមកលការរបស់ក្រុមហ៊ុនទេហើយបើបងមានផែនការច្បាស់លាស់ក៏ខ្ញុំមិនពិបាកមកដល់តែបងស្ទើររកខែអញ្ចឹងដែរអាគេគង់ទៅបងសោះហ្នឹងមកតាមស្ទើរទៅរកខែពេលនេះខ្ញុំបងផ្ដាច់ហើយហើយក៏ផ្ដាច់មួយមួយដែរបងសម្រាប់ខ្ញុំអត់ខ្លាចដាច់មួយអីទេតែខ្ញុំចង់ប្រាប់បងថាកាលណាដែលបងទៅខ្ចីលុយនៅស្ថាប័នមីក្រូហិរញ្ញវត្ថុឬមួយក៏ធនាគារផ្សេងៗមកចាយវាយឲ្យមានកលការច្បាស់លាស់អញ្ចឹងណាគឺវាអាចផ្ដល់ផលវិបាកដល់បងនិងក្រុមហ៊ុនដូចគ្នាខ្ញុំមកសង្កេតឃើញបងអាំងតែមានប្រាក់ខែតែដល់ពេលមានបញ្ហាអត់មានការងារធ្វើនឹងដោយសារមកពីបងអត់មានផែនការច្បាស់លាស់អញ្ចឹងឯង
នោះបងកលែកមើលគ្រួសាររបស់បងធននោះពួកគាត់មានផែនការច្បាស់លាស់ហើយការងាររបស់គាត់រស់ស៊ីបាទដោយសារគាត់មានផែនការច្បាស់លាស់នឹងឯងអញ្ចឹងណាការរស់ស៊ីរបស់គាត់រីកចម្រើនតាមនឹងគឺគាត់តែខ្ចីធនាគារមករស់ស៊ីមិនមែនខ្ចីលុយធនាគារមកចាយវាខ្ចាក់ខ្ចីអញ្ចឹងទេណៃលុយខំហើយហើយបងក៏ដាច់ហើយហើយដិនមិនដែរហើយទៀតឲ្យតែផ្លង់ហើយចង់ជឿនទៅណាទៅទៅចេះមកបដៅស្អីសម្បត្តិត្រឹមតែអាមន្ត្រីអន្តរជាតិប៉ុណ្ណឹងសោះប្រាក់ខែប្រហែលនោះខំម៉េចបងខ្ញុំគ្រាន់តែចង់ដាស់តឿនបងខ្លាចបងដើរផ្លូវខុសទៀតព្រោះឲ្យខ្ញុំលើមកថាបងតែខ្ចីលុយពីអ្នកផ្សេងមកសងធនាគារខ្ញុំដែរទេអញ្ចឹងណាការខ្ចីមួយមកសងមួយមិនមែនជារឿងល្អទេបងបងណាគួរតែយកទម្លាប់តាមគ្រូសាររបស់បងធនណាទៅល្អបងណាចេញទៅហើយយើងនេះក៏លេខខ្ចីលុយធនាគារឯទៀតដែរហើយអាធននោះវាអាចប្រហែលបានអាចខំប្រឹងទៅសារវាខ្លាំងម៉េចបងគ្រូសារបងធនណាក៏អត់មានបានចំណាយលុយអីលើខ្ញុំទេតែខ្ញុំនិយាយនេះណាគ្រាន់លើកឧទាហរណ៍ឲ្យបងដឹងទេហើយបងណាគួរតែធ្វើតាមទម្លាប់របស់គាត់បាយមកឧទាហរណ៍ស្អីទេទៅឆាប់ចេញទៅអស់ទួលនីតិមន្ត្រីអន្តរជាតិឯងឯងតោះខាយរៀបចំបងតែតាញ៉ែយកឯនេះទៅផងຕົករស់ស្អីចង់ប្រាប់ដងទៀតម៉ែខ្ញុំជម្រាបលាបងសិនណាបងណាអញ្ជើញណានិយាយច្រើននោះច្រើនមកលោកណាក៏និយាយច្រើនណានិយាយច្រើនតែអញ្ចឹងអាឡូចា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 យកនំគ្រប់500ហ៎ចាចាហ្នឹងឯងអត់អីបានបានយកសាច់គោដែរបងហ៎ចាចាហ្នឹងឯងចាចាចាអរគុណអរគុណបងហ្នឹងឯងខ្ញុំធ្វើឲ្យលឿនហើយណាចាចាអរគុណបងអើយណែបងគេកំងដល់ទៅ500ហ៎តាឥឡូវចេះយកប្រញាប់ទៅសាណាមកមកមកយើយ៉ាងម៉េចហើយលោកស្រីលោកប្រុសថ្ងៃណាបានឈប់ជ្រិញគេហើយហ៎ពីនេះឯងថ្ងៃណាយកលុយទៅសងយើងមិញខ្ញុំសុំវនណាខ្ញុំថាស្អែកវិញយកលុយទៅសងមិញហើយឥឡូវមិញមិនដល់លំនាំអញ្ចឹងមិញកុំលុយពេកណាខ្មាស់គេវិញណាចាំស្អែកយកលុយទៅសងមិញវិញយើងនេះមិនចេះនិយាយខ្សត់ទេវិញហើយហ៎យើងហ៎មិនຕົកមុខមនុស្សដូចពួកឯងទេស្អែកអីមិនឃើញមកអាទិត្យហើយហ៎បានយើងមកទីនេះហើយមិនបាញ់និយាយអីច្រើននេះយើងក៏មិនព្រះដែរបើពួកឯងគ្មានលុយទេយើងយកម៉ូតូពួកឯងទៅហ្មងអូយអត់ទេមីងអត់ទេមីងកុំយកម៉ូតូខ្ញុំបបមីងយកទៅខ្ញុំបានអីជិះណាមីងណាមីងសុំបងណាមីងណាកុំតន់យកម៉ូតូខ្ញុំមែនហើយមីងខ្ញុំសុំបងណាតាស្អែកហ្នឹងខ្ញុំដឹងតែសុំមួយហ្នឹងមីងណាខ្ញុំសុំបងមីងណាមីងណាសុំបងណាយើងប្រាប់ហើយហើយថាយើងមិនជាព្រះទេហើយពួកឯងកុំមកជាព្រះយើងយើងមិនខ្វល់ទេពួកអាអ្នកក្រធ្វើមាននេះ10បាត់កន្លះម៉ាត់ទៅជឿអីបានពួកឯងឆាប់យកម៉ូតូនឹងភ្លាមទាន់សោនៅហ្នឹងអីអត់ទេមីងមីងខ្ញុំសុំបងមីងមីងខ្ញុំមានតែមួយនឹងទេណាមីងមីងខ្ញុំសុំបងមីងមីងសុំបងមីងមីងខ្ញុំមានតែមួយនឹងទេមីងមីងបាញ់បងយើងទេព្រោះហត់ម៉ូតូនេះមិនទ្រាំគ្រប់ថ្លៃសងយើងនៅឡើយពីនេះឯងខកប្រឹងធ្វើការយកលុយបងកំណងយើងបើមិនអញ្ចឹងទេមិនព្រមតែពីនេះឯងទេផ្ទះរបស់ពួកឯងហ្នឹងក៏យើងរឹបអូសដែរប្រាប់ឲ្យហើយលឿនទៅលឿនអីមីងស្រាប់បានទេបានហើយយីពួកពីកូនបំណងនេះ
បងធ្វើម៉េចអូយចង់ស្រួលមកឯងអូយបាក់ជើងកោតឹងណាឯងណែបងឯងល្មមសងលុយចាយយើងឯណារອບខែឯងកត់ឲ្យពួកយើងមកទៀតបើគ្មានលុយទេមានអីឲ្យនឹងមកទៅប្រាប់ចាយឯងសិនណាថាមិនគាត់មានលុយឯងចាំពេលយើងមានលុយយើងយកទៅឲ្យបើទីមិនបានហើយទៅវិញប្រាប់គាត់អញ្ចឹងតែគាត់បើកន្លែងចុងការរត់ថ្ងៃនេះឆាប់ឲ្យទូរស័ព្ទពីគ្រឿងនោះមកណាឯងក៏មកចង់ប្លន់ទូរស័ព្ទយើងណាឯងកុំនិយាយប្រេះផ្ដាសណាយើងមិនមែនមកប្លន់ទេយើងរឹបអូសព្រោះពួកឯងជាពាក់បំណុលចង្វាយរបស់យើងខ្លួនក្រទេចំពាក់គេឲ្យចង់ប្រើទូរស័ព្ទទំនើបទៀតអេទូរស័ព្ទយើងឯងបងហាលុយយើងជាពាក់យើងសងណាយើងជាពាក់លុយទេឯងមិនបាច់យកទូរស័ព្ទយើងយើងមកឲ្យទេបើមិនឲ្យទូរស័ព្ទទេឯងត្រូវរកអ្វីមកដោះដូរបើមិនអញ្ចឹងទេឯងប្រយ័ត្នទៅនេះមានរឿងអីមិនកុំនិយាយគ្នាតាមស្រួលទៅអញមិននិយាយច្រើនទៀតទេច្បាយរបស់អញអត់មកទេលុយបើមិនបានលុយទេយើងមិនទៅវិញដៃទេទេវាមានទូរស័ព្ទល្អប្រើយើងត្រូវតែយកទៅដើម្បីដោះស្រាយបញ្ហាមកគ្រាឲ្យទូរស័ព្ទទៅពួកគេណាស្អីគេឲ្យទូរស័ព្ទតែមិនឲ្យឯងបើឲ្យទៅបានស្អីថប់រូបបោះទៀតនេះឯងចង់បានរូបបោះឬក៏ចង់ឈឺសាច់ហ៎ហើយយត់ទៅល្អចេះស្ដាប់បង្កប់យ៉ាងខ្លះគឺវាល្អតែត្រូវចាំថាទូរស័ព្ទពីរនេះវាមិនតាន់គ្រប់គ្រាន់ទេច្បាយរបស់យើងបានថាឯងត្រូវដោះបំណុលគាត់ឲ្យឆាប់ឆាប់ទៅបើមិនចឹងទេច្បាយរបស់យើងមិនធានាថាពួកឯងនេះនឹងមានរឿងអីកើតឡើងទេអូយចាំយើងឯងគឺចឹងដែរចិត្តនឹងខុសរឿងសំតោដែលរំខានអ្នកមីងមេភូមិមកផ្ទះខ្ញុំទាំងយប់អញ្ចឹងអត់ចង់និយាយពេលថ្ងៃទេខ្លាចខ្មាស់គេចាអីទៅក្មួយអញ្ចឹងចុះសិក្សាហ្មងណាអ្នកមីងចាចាខ្ញុំចុះសិក្សាណាអ្នកមីងអារឿងដែលខ្ញុំនេះពឹងមីងអារងមួយមកទិញផ្ទះខ្ញុំហ្នឹងតើមីងនេះរកបាននៅមីងអូកំប្រួយក្មួយមីងរកបានហើយចាំបន្តិចណាគេមកដល់ហើយហើយរោបានហើយរោបានហើយអ្នកមីងចាចុះចុះគេអ្នកស្រុកខាងណាដែរមីងគេហ៊ានឲ្យតម្លៃដូចខ្ញុំចង់បានអត់ពួកខ្ញុំនេះត្រូវការលុយប្រញាប់ហើយសុំអ្នកណាដែលមានលុយដុំដុំហ្មងឯងមីងមិនមែនខ្ចីលុយធនាគារព្រោះអ្នកខ្ចីលុយធនាគារអូយងាប់ហើយល្មមបានលុយយូរយូរឯងចាំស្កកមែនទេមីងអ្នកដែលមានលុយឈប់ឈប់ហ្មងមីងហ្នឹងក្មួយមីងអញនិយាយសួរតែមីងមិនធំអូចាមកដល់យូរមីងណាក្មួយមកដល់យូរហើយក្មួយហើយចាធនហើយចៅឯងនេះមករកមីងមេភូមិនេះធ្វើអីឬមួយក៏ឯងនេះចង់មករកមីងមេភូមិចោះសម្បត្តិដំណើរកូនឯងណែបើអសិនចៅឯងចង់រកមីងមេភូមិចង់ចោះសម្បត្តិដំណើរកូនឯងណាឯងទៅរកតែអំមេភូមិទៅព្រោះយើងមានការនិយាយជាមួយគាត់បន្តិចណែពួកគេទាំងពីរនាក់ហ្នឹងជាអ្នកទិញដីនិងទិញផ្ទះរបស់ឯងថាម៉េចពីរនាក់វាហ្នឹងហ្នឹងហើយមកទិញដីទិញផ្ទះខ្ញុំហ្នឹងហើយហើយមានលុយដែរអីអូយឯងសង្ស័យតែខ្ចីលុយធនាគារមកទិញទៀតហើយមកទៅណែប្រយ័ត្នឲ្យយើងចាំស្កតទៅ
បានលោកប្រុសលោកស្រីខ្ញុំមកទិញនេះឲ្យលើដល់ដៃឃើញពួកឯងហ្នឹងត្រូវការលុយបន្ទាន់ទៅសងបំណុលគេទៅមកជួយទិញផ្ទះនេះទុកពេលណាដែលពួកឯងមានលុយមកទិញយកវិញមកហើយចៅឯងនេះមានលុយគ្រប់អត់ថាផ្ទះយើងនេះតម្លៃប្រហែលចាពួកខ្ញុំដឹងពីតម្លៃហើយហើយពួកខ្ញុំក៏មានសមត្ថភាពមកទិញដីទិញផ្ទះបងឯងដែរតែយល់ថាបើសិនជាអ្នកផ្សេងទិញវិញហ្នឹងមិនតម្លៃប៉ុណ្្នេះទេបានលោកលោកដែរមិញមិញភូមិជួយរៀបចំឯកសារខ្ញុំផងណាអ្នកធនបាយមានលុយឲ្យយើងទាំងអស់មកអាងយើងនេះទៅយកប្លង់ឲ្យឯងហាក់រឿងកាត់ប្លង់ផ្ទះកាត់ប្លង់ដីនេះយើងមិនដឹងទេឯងនេះរត់កាត់ខ្លួនឯងទៅអឺអឺអារឿងហ្នឹងគ្នាដឹងហើយចាំគ្នាចាត់ចែងខ្លួនឯងឯងនេះក៏អញ្ចឹងដែរអារឿងតាដាខ្ចីលុយធនាគារយកមកដាក់ផឹកស៊ីហាហ្នឹងគ្នាប្រាំព្រមស្ដាប់ទេឥឡូវមានអីបានតែត្រឹមដាក់ខ្ចីពីមួយកន្លែងទៅសងមួយកន្លែងឥឡូវនេះត្រូវលក់ផ្ទះលក់ដីនេះសងគេនេះណែឯងចង់ថាយើងទៀតហ៎បានហើយឈប់ជ្រោះគ្នាទៅស្ដាប់មីងមីងនិយាយពីរបៀបកាត់ប្លង់ដីហើយលោកគ្រូហើយមកទាំងព្រឹកមកនេះបាទសួស្ដីបងថ្ងៃនេះមកកាយឆាយទាំងព្រលឹមហ្មងឯងខ្ញុំឲ្យទៅមកកន្លែងណាដឹងទៅលក់ដាច់កន្លែងហ្នឹងឯងឲ្យទៅកាយឆាយដំបងអញ្ចឹងឯងមកដាក់ឲ្យខ្ញុំ3មកអឺនិយាយអញ្ចឹងខ្ញុំលើថាបងទិញតាពីមងធូមែនទេបងម៉ាក់អីម៉េចគេទិញតែពីទើសក្បាលស្អីអាមន្ត្រីអនុទានឯងចង់ច្រាស់ក្នុងគ្រួក៏តែច្រាស់ទៅចេះដឹងម៉េចបើដាក់ចិត្តធ្វើជាមន្ត្រីអនុទានហើយត្រូវតែទ្រាំសំដីប៉ុណ្ណឹងមានអីអស់ចាណែប្តីប្រពន្ធពីរនាក់ឯងនិយាយស្ដីឲ្យដឹងខុសត្រូវចេះគោរពគេឯងខ្លះផងហើយនេះគិតនាំគ្នាស្ពេកកបុកស្ពេកកដាប់ទៅណាយើងទិញផ្ទះពួកឯងមែនប៉ុន្តែយើងឲ្យពួកឯងស្នាក់នៅបដិសន្ធដែរតើណាមួយយើងក៏មិនត្រូវការទៅរើចូលនៅអីភ្លាមៗដែរពួកឯងនៅនឹងសិនចុះណាចិត្តជាទេវទត្តមិនជាទេវតាយើងចង់នៅឯងញ៉ាតែមិនធន់ឯងមករយៈសិនទៅយ៉ាងច្រើនមួយឆ្នាំទៀតខ្ញុំមកទិញវិញឯងជាតែប្លង់ទៅអើណែណែណែយើងទៅធ្វើការតាមប្រភេទយើងនៅថៃមែនហើយប្រាក់ខែរាប់សែនបាតហើយយើងធ្វើមិនបានប៉ុន្មានទេតែ2ឆ្នាំហ្នឹងយើងមកទិញផ្ទះនេះបានវិញហើយណែបើថាទៅធ្វើការនៅស្រុកគេក៏ធ្វើទៅតែធ្វើឲ្យបានត្រឹមត្រូវប្រយ័ត្នតែចាញ់បោកគេទៅណែកុំមកមាត់ឆាយហ៎បើចាំមកចេះមកបដៅឯងយើងចេះដឹងហើយអឺតែក៏ទៅទៅអញ្ចឹងពេលទៅដល់ស្រុកគេគិតខំធ្វើការទៅហើយសំលុយកុំចាយវាប្រៀបដាក់ដូចនៅនេះទៀតលុយខ្ញុំខ្ញុំចង់ចាយមិនក៏ស្រាប់តែខ្ញុំបាញ់មកព្រុសហ៎អីកុំចង់យកអាគំនិតក្រក្រហ្នឹងមកបដៅពួកខ្ញុំហ៎ទៅមានបានទិញទួលសោះចេះបដៅគេអីណាបើមមានលុយ 30,000 ទេខ្ចីសិនមកជីឡានទៅថៃអើខ្ចីសិនមកប្រហែលហ្នឹងលក់បានអត់មិញក្រណក្រដែរតែហ្នឹងហើយចង់ហឺហាពេកខ្ចីលុយគេមិនកាត់គ្មានផែនការអីច្បាស់លាស់ទេដល់តែពេលចាយលុយអស់ទៅសូមបីតលុយជីម៉ូតូទៅធ្វើចំណាក់ស្រុកនឹងស្រុកគេនឹងក៏គ្មានផងមុននឹងខ្ចីលុយសូមគិតផងពេលតែបានលុយសូមគិតផងបន្ទាប់ពីចាយលុយអស់ក៏សូមគិតផងជីវិតរីកចម្រើនអាស្រ័យលើការគិតរបស់យើងបើយើងខ្ចីលុយយកមកចាយផ្ដេសផ្ដាស់មិនគិតយើងនឹងមានតែបំណុលជុំខ្លួនហើយកាន់តែក្រតែបើយើងខ្ចីលុយយកមកដែលមានផែនការច្បាស់លាស់យើងនឹងរីកចម្រើននិងអាចរួចផុតពីភាពក្រីក្របាន